យកមកធ្វើបតោខ្សែកអស់ហ្នឹងឡោឡោពីគួរសំងឯងចុះពាក់ចឹងអត់សមព្រមដើរស្រាប់មិនសមទេសំណើចសើចសប្បាយនាយចុងសប្តាហ៍ជាមួយនឹងកម្មវិធីកំ pl ែងចៅលោកតា Night Color Production សប្តាហ៍នេះក្រុមកំ pl ែងចៅលោកតានឹងមានឈុតឆាកថ្មីថ្មីសម្រាប់បងប្អូនបងប្អូនទស្សនាកំសាន្តសើចសប្បាយនេះមកស្ដាប់ទេណាទុកទៅដើរក្បាក់អត់ទេហើយឲ្យឯងស្ដាប់ខ្ញុំសិនដាក់អស់ចាយបងអូយអាណាមបលក់ស្អីដល់ក្នុងភួយកែជាជួមពីតារាកិត្តិយសដែលពោពេញទៅដោយវោ50កំ pl ឹកកំ pl ែងមិនចេះរីងស្ងួនតែពួកគាត់នឹងមកជួបរួមសម្ដែងនឹងចៃរំលែកបទពិសោធន៍ឲ្យក្រុមកំ pl ែងចៅលោកតាអូមុខនេះមិនមែនគេបងតង់ទីនទេមុខនេះងាប់តានឹងប្រុសបោគេហាត់ទៅនេះបេះតោរអស់សាក់គេហៅតែស្រីតាអូហាក់បាន8000តាខ្ញុំដូរប្តីហ្មងអាណាបានលុយមកប្តីឯងហ៎យកថ្លៃធ្វើអីយកមនុស្សវិញយកលុយអីយ៉ាងតែឡើងចាំយកឆៃលក់ឆៃហើយតារាកិត្តិយសសប្តាហ៍នេះជួបជាមួយនីតេលេនិងអ្នកនាងភីមសើចសប្បាយទៀតហើយជាមួយភាពក្រមិចក្រមើមរបស់តារាកិត្តិយសពីទីកន្លែងចៅលោកតាខ្សែជូនទស្សនារៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង12ដល់ម៉ោង1រសៀលចាក់ខ្សែជូនទស្សនាឡើងវិញរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង9ដល់ម៉ោង10យប់តាមរយៈកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ5តែមួយគត់